អាហ្នឹងអើយ គេលក់ម៉េច អាហ្នឹង1គីឡូ1500ហ្នឹងគ្រូ គីឡូ1500 ចា ឥឡូវ ឥឡូវយើងចេះតែបេះទៅ ឥឡូវហ្នឹងមានគេចាំយកហើយ ចាហ្នឹងបេះទុកឲ្យគេថ្ងៃសៀលគេ ហើយគេមកយកហើយឥឡូវមកចការហ្នឹងបេះបានប៉ុន្មាន ឥឡូវបានតែ20គីឡូវិញហើយជាង10គីឡូវិញឥឡូវកាលដាក់បិណ្ឌប្រហែលជា4 10ថ្ងៃមុនបាន70គីឡូ អូ ហ្នឹងបេះមួយសាហ្នឹងបេះរាល់ថ្ងៃគ្រូ យើងបេះរាល់ថ្ងៃ ចាបេះ នៅមួយថ្ងៃ ឥឡូវមួយថ្ងៃនៅសល់តែជាង10គីឡូ20គីឡូតែមិញបាន19គីឡូ អញ្ចឹងហើយ1គីឡូប៉ុន្មានអីអាហ្នឹងមានបញ្ហាប្រឈមអីសម្រាប់បោះបងហ្មងសម្រាប់ដាំអាហ្នឹង មានសល់សល់ អត់ទេ មានបញ្ហាប្រឈមអី ចា អី គេមកយកអស់ហ្នឹងមួយគេយកទៅវៃដល់ទីផ្សារយើងអត់ដឹងថាម៉េចយើងអត់ដឹងណាយើងដឹងតែវៃចេញវិញទៅអស់ហើយចា អាហ្នឹងគេមកយកដល់ហ្នឹងហ្មង ចាកាលហ្នឹងគេជុំគេឡើងឲ្យបាន2ថ្ងៃដែរបាន18 អញ្ចឹង ហើយយើងក៏នេះដែរជិលយកទៅខ្លួនឯងឲ្យគេចាចាហ្នឹង ហ្នឹងទៅធ្វើម៉េចយើងគេមកយកអញ្ចឹងយើងក៏ធូរអារឿងសុភុយសដាទៅដែរមិនអញ្ចឹង ដឹកទៅដឹកមក តែឥឡូវបងដាំអីបានខ្លះដាំតែហ្នឹងទេ អត់មានអីហ្នឹងមានតែអានេះដែកបន្តិចហើយនោះទៅបាញ់ថ្នាំ អញ្ចឹងដីហ្នឹងដី1គីឡូប៉ុន្មានហ្នឹង ដែកដីហ្នឹងវាអត់ទៀងទេឥឡូវហ្នឹងអត់ដែលតន់បានចុះហ៎ អញ្ចឹង បានដកសាន បានដកតាំងយូរហើយគ្រូ បាន1គីឡូប៉ុន្មានដឹង 3000 2007ជួនកាល3005វាអត់ទៀងទេអាហ្នឹង តោះគេមកយកអស់បង ចាគេមកយក ទឹកនេះយកមកពីណាទឹកនេះ អាទឹកហ្នឹងយកមកពីនោះ ពីដងហ្នឹង ចាដូ លោកហ្នឹងនឹងតែគេអ្នកឲ្យហ៎ ចា ក្រសួងពាណិជ្ជកម្មអ្នកឲ្យ ចា ហ្នឹងហើយដឹងដែរ ហ្នឹងហើយ បាទ ចាហ្នឹង តែដីបានដីបងប៉ុណ្ណា ដីហ្នឹង បានប្លង់បានអីអស់ហើយ បានហើយអស់ហើយគ្រូ។